អូហេផ្លាក់ធំដល់តំបន់ការពារបុរាណស្ថានរួមជំនាញសតវត្សទី15ដល់ទី17នៃគ្រិស្តសករាជអូមកដល់ហើយបងប្អូនណាលើទៅគេថាយូរហើយអញ្ចឹងពេលនេះបានមកដល់លេផ្ទាល់ណាបាទ ឡើងដល់លើនេះឡើងឃើញស្អាតទេសភាពសុខហើយ ទោះអឺអញ្ចឹងទំហំធំហ្មមដែរប្រហែលយើងកូនពីងកូន បាត់ទៅដល់អរៃ ឡងមួយបាទ ខ្លួនវាពុតយ៉ាង រហូតពេញដល់ហ្នឹងហ្មង ខ្ញុំដល់កងហ្នឹងទៅទីហ្នឹង ទៅមួយបែរទៅ ដល់ពេលវេលាអត់សូវមានច្រើនប្រហែលដែរអញ្ចឹងក៏អឺសូមកូនចៅសូមអរគុណច្រើនហើយក៏សូមគោរពលាថ្វាយបង្គំលាជំរាបលាទាំងអស់សូមព្រះសុខព្រះចម្រើនសុខភាពល្អទៅទៅទៅមកគ្រប់ទីកន្លែងទាំងអស់ចឹងអរគុណសូមអរគុណ។